ហើយអារម្មណ៍យ៉ាងណាក៏កុំឲ្យវាឆ្លេឆ្លាត្រូវឲ្យវាស្ងប់នៅនឹងមួយកន្លែងសម្លឹងមើលក្នុងទ្រូងក្នុងពោះរបស់យើងម្នាក់ម្នាក់នោះហេតុអីបានត្រូវឲ្យសម្លឹងទៅនឹងទ្រូងនឹងពោះមិនក៏មិនសម្លឹងទៅកន្លែងផ្សេងថាមកពីនៅនឹងទ្រូងហ្នឹងគឺវាជាទីចន្លោះនៃបេះដូងថាហត្តយវត្ថុនោះឬក៏ហត្តយ៉ាងនោះបេះដូងបេះដូងហ្នឹងវានៅក្នុងដើមទ្រូងយើងហ្នឹងចន្លោះដើមទ្រូងយើងហ្នឹងហើយបេះដូងហ្នឹងយ៉ាងម៉េចបេះដូងហ្នឹងវាជាទីកន្លែងរបស់ចិត្តវាជាទីជ្រករបស់ចិត្តវាជាផ្ទះរបស់ចិត្តវាជាបន្ទប់របស់ចិត្តនេះអញ្ចឹងចិត្តយើងដែលអាចអប់រំបានអាចទូលមានបានលុះត្រាតែចាប់វាហ្នឹងឲ្យនៅកន្លែងវាវិញកន្លែងដើមវាហ្នឹងគឺនៅហ្នឹងហើយចិត្តហ្នឹងតែមានទឹកឈាមប្រមាណមួយទូកដៃដែលជាគ្រឿងរក្សានៅទឹកចិត្តហ្នឹងអញ្ចឹងទីដែលប្រស្រ័យដតីរបស់ចិត្តវាគ្រាន់តែជាកន្លែងដែលចិត្តត្រូវគិតត្រូវពិចារណាទេជាពិសេសគឺខួរក្បាលហ្នឹងឯងហើយចង់ឲ្យបានមិនឲ្យចិត្តហ្នឹងរត់មកលើក្បាលកុំមកគិតក្បាលកុំទៅគិតជើងតែកាលណាចិត្តហ្នឹងវាមកក្បាលវាទៅការអត់ឈប់ទេវាបែកអារម្មណ៍គិតមិនចេះចប់មិនចេះហើយតែឡើងមកនៅលើក្បាលហ្នឹងហើយអារម្មណ៍បែកហើយគិតនេះគិតនោះគិតសពគិតគ្រប់គិតយូរយូរគិតទៅទេហ្នឹងហើយគ្មានបានអីទេបានមកអង្គុយគិតហ្នឹងតែបានតែមោហៈពណ៌ចូលបានតែអកុសលវាចូលរួមរឹតសន្តានចិត្តនិវរណៈធម៌គ្រប់សង្កត់ចិត្តគិតមានបានអីមកហើយបើចិត្តយើងដាក់មកជើងអាហ្នឹងវាសោយរឿងវេទនាសោយចុកសោយតឹងសោយណែនសោយស្ពឹករយសពុនហើយចឹងហើយបានឲ្យប្រកាសណាលោកយាយលោកតាទាំងអស់តម្កល់ចិត្តនៅដើមទ្រូងហ្នឹងនៅត្រង់ហ្នឹងត្រង់តែតម្កល់ចិត្តតម្កល់ស្មារតីរលឹកនៅតែខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលតែម្យ៉ាងដែលស្ថិតនៅក្នុងទ្រូងក្នុងពោះរបស់ខ្លួនត្រឹមតែប៉ុណ្ណឹងយើងងាយគ្រប់គ្រងចិត្តបានងាយរក្សាចិត្តបានវាងាយស្រួលតែកាលណាដែលយើងមិនយកចិត្តមកដាក់នៅក្នុងដើមទ្រូងយើងទេវាទៅហើយវាដើរលេងទៀតហើយចិត្តការវឹកហាត់ចិត្តឲ្យស្ងប់រងាប់ប្រៀបដូចជាបុគ្គលដែលវឹកហាត់គោទៅភ្ជួរថ្មីរស់ថ្មីទៅរទេះថ្មីអញ្ចឹងវាដូចគ្នាអញ្ចឹងព្រះសម្មាសម្ពុទ្ធលោកប្រៀបថាកសិករដែលជាម្ចាស់គោនៅពេលណាដែលត្រូវការគោយកទៅភ្ជួរស្រែឬក៏ទឹមរទេះប៉ុន្តែគោនឹងវាថ្មីគោនឹងវាថ្មីដល់គោវាថ្មីវាអត់ចេះជួរវាមិនចេះចូលនឹមវាធ្លាប់តែសរីយោណាមួយវាថ្មីផងវាមិនស្គាល់នឹមថាយ៉ាងម៉េចអញ្ចឹងនៃកសិករចង់បានគោប្រើប្រាស់ទៅតាមតម្រូវការរបស់ខ្លួនត្រូវធ្វើម៉េចគេត្រូវបង្វឹកគោហ្នឹងដំបូងគោចងខ្សែចងខ្សែយកមកចូលនឹមដំបូងវាមិនទាន់ស្គាល់នឹមប៉ុន្តែម្ចាស់គោលបួងវាចូលនឹមឲ្យបានហើយដាក់ខ្សែពៀនឲ្យជាប់ខ្សែប្រត់ហ្នឹងឲ្យវាជាប់ចងឲ្យវាជាប់ហើយគោហ្នឹងវាស្ទុះស្ទុះជុំកាត់ស្ទុះរត់បោលចឹងទៅជុំកាត់ទាញដាច់ខ្សែទៀតក៏មានអញ្ចឹងកសិករហ្នឹងត្រូវធ្វើម៉េចថាកសិករហ្នឹងនៅតែមានការព្យាយាមរឿយរឿយ ជាយាមបង្វឹកគោនឹងរឿយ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 ទៅយូរយូរទៅវាស្គាល់នឹងហើយតែចូលនឹងទៅកាលណាជាមានខ្សែទៀតទាញវាញាក់វាបើវាមិនទៅវាយវាយូរយូរទៅវាឈឺបើមិនមកម្ចាស់វាយអញ្ចឹងវាត្រូវតែមកព្រោះតែញាក់ឲ្យមិនមកត្រូវប៉ុណ្ណឹងចាស់គោនឹងបង្វឹករាល់ថ្ងៃរឿយរឿយទៅបង្វឹកព្រឹកបង្វឹកល្ងាចយូរយូរគោវាស្គាល់វាដឹងណាវាដឹងរហូតដល់វាស្គាល់មែនតែនទៅវាចេះគ្រាន់តែលើកនឹមឡើងវាដើរចូលឯងមែនទេណាយើងធ្លាប់ទៅញាក់ទឹមគោទឹមក្របីហ៎គ្រាន់តែលើកនឹមឡើងវាដើរចូលឯងតែមកហើយដាក់ខ្សែដាក់អីយ៉ាងស្រួលហើយគ្រាន់តែញាក់ខ្សែទៅទៅវាអូសរទេះអូសយ៉ាងកលរនាស់ដល់តែវាស្ទាត់មែនទេទៅម្ចាស់មិនបាច់ចាំដេញមិនបាច់ចាំវាយទេវាស្គាល់ផ្លូវរបស់វាវាស្គាល់កន្លងរបស់វាយើងអ្នកជួស្រែកាន់តែយាមនឹងកលឲ្យតែជាប់ទៅវាគិតតែវាអូសទៅយ៉ាងណាយើងជាអ្នកបង្វឹកចិត្តណាយើងនេះកំពុងតែអង្គុយបង្វឹកចិត្តចិត្តដែលវាធ្លាប់តែដើរលេងចិត្តដែលវាធ្លាប់តែសន្សំអារម្មណ៍ចម្ពាក់ក្នុងអារម្មណ៍ប្រទុះក្នុងអារម្មណ៍ចិត្តដែលវាធ្លាប់តែអាក់អន់ចិត្តច្រើនធ្លាប់តែខឹងច្រើនធ្លាប់តែចម្ពាក់ច្រើនធ្លាប់តែវង្វេងច្រើនដល់តែយើងមកអង្គុយសមាធិដំបូងឡើយចិត្តនឹងវាមិនសុខចិត្តនៅមួយកន្លែងទេវាមិនព្រមនៅមួយកន្លែងជាមួយយើងកើតណាវាមិនសុខចិត្តនៅព្រោះវាធ្លាប់ទៅដើរលេងសេរីហើយដល់វាធ្លាប់សេរីចឹងទៅហើយយើងចាប់វាមកចូលនឹមវាមិននៅចាប់វាឲ្យវានៅមួយកន្លែងវាមិនសុខចិត្តនៅវាអត់ព្រមនៅទេហើយបើវាមិននៅយើងឈប់ចាប់វាឲ្យមិននៅតែព្យាយាមចាប់វាដូចប្រកាសណានិយាយលោកតាខំប្រឹងធ្វើអងឯងមិនថាយប់មិនថាព្រឹកមិនថាថ្ងៃមិនថាល្ងាចខំប្រឹងរាល់ថ្ងៃយើងមួយថ្ងៃ4ពេលនៅម៉ោងគួរយើងក្រៅពេលទៀតវឹកវាទៅវឹកយ៉ាងម៉េចអង្គុយចងចិត្តរលឹកខ្យល់ដង្ហើមចេញវែងដឹងចូលវែងដឹងណាហ្នឹងហើយគេហៅថាអង្គុយបំពឹកចិត្តអង្គុយចងចិត្តហើយដំបូងចិត្តហ្នឹងវាអត់ស្គាល់ខ្យល់មិនដឹងដកទៅណាមិនដឹងធ្វើអារម្មណ៍យ៉ាងណាព្រោះចិត្តហ្នឹងវាអត់ធ្លាប់ហ៎វាធ្លាប់តែដើរលេងត្រីហើយដល់ទាញវាមកវាព្រមមកជួនកាលតាមដង្ហើមចេញវែងចូលវិញតែវាទៅប្រូចបាត់ទៀតវាអត់ព្រមចូលកន្លងខ្យល់អញ្ចឹងយើងទាញវាមកវិញទៀតរលឹកសតិឲ្យទាន់ណាទាញវាមកវិញហើយដល់តែទាញវាពេលខ្លះវាចេញទៅទៀតណាអញ្ចឹងយើងត្រូវតែបំវឹកវាទៀតសតិត្រូវរលឹកឲ្យទាន់ទាញវាមកវិញទៀតទាញវារាល់ថ្ងៃបំវឹកវារាល់ថ្ងៃយូរយូរចិត្តហ្នឹងវាស្គាល់ផ្លូវស្គាល់កន្លងហើយណាដល់តែវាស្គាល់ទៅយើងគ្រាន់តែចាប់ផ្ដើមលើកភ្នែកឡើងចិត្តហ្នឹងគេដឹងកន្លែងណាតែរកខ្យល់ដង្ហើមចេញចូលដល់ឯងមិនភ្នែកទៅតម្កល់ចិត្តតាមស្មារតីរលឹកខ្យល់ចេញចូលបានដឹងគ្រប់ដង្ហើមដំបូងឡើយ100ដង្ហើមដឹងបានតែ10ដង្ហើមខ្យល់ចេញចូលដល់តែយើងព្យាយាមរាល់ថ្ងៃទៅយូរយូរវាកើនបាន20ដង្ហើមហើយដល់ព្យាយាមព្រឹកល្ងាចព្រឹកល្ងាចព្រឹកល្ងាចវាឡើង30ឡើង40ឡើង50ឡើង60ឡើង70យូរយូរវាឡើង80យូរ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 ឡើង100មូលក្នុងអារម្មណ៍តែមួយវាឈប់ចេញទៅណាហើយវាដឹងផ្លូវហើយនោះស្គាល់ខ្យល់ហើយខ្យល់ដែលឡើងចុះក្នុងកាយ យ៉ាងណាគឺចិត្តនឹងនៅតម្កល់ស្មើធម្មតានេះឃើញទេអញ្ចឹងលោកយាយលោកតាបកណាទាំងអស់អាចគ្រប់គ្រងចិត្តរបស់យើងបានវាអាស្រ័យការខំបំវឹកព្រឹកបំវឹកល្ងាចត្រូវមិនការព្យាយាមកុំលះបង់វាចោលចុកចាប់ក៏ដោយតឹងណែនក៏ដោយចេះតែខំចម្រើនទៅការបំវឹកចិត្តដើម្បីឲ្យចិត្តនឹងវាស្គាល់ផ្លូវដើម្បីឲ្យចិត្តនឹងវាបាននៅសេចក្តីសុខស្ងប់វាអាស្រ័យយើងមិនខ្ជិលដូចអ្នកដែលចង់ប្រើគោចង់ឲ្យគោចេះជួចេះទឹមចេះរស់ចឹងគោនឹងវាកឆល់យ៉ាងណាក៏ដោយវាទាញយ៉ាងណាក៏ដោយកសិករហ្នឹងនៅតែខំប្រឹងបំវឹកវារឿយៗរហូតទាល់វាទៅជាគោស្លូតទឹមជួរស់បានតាមតម្រូវការយ៉ាងណាចិត្តរបស់យើងក៏ដូចគ្នាចឹងដែរចង់ឲ្យចិត្តយើងនៅក្រោមបង្កប់របស់យើងចង់ឲ្យចិត្តយើងនឹងចង់ឲ្យចិត្តយើងបរិសុទ្ធចង់ឲ្យមានសេចក្តីសុខដល់តែបកណាលោកជីលោកតាបំវឹកវារាល់ថ្ងៃជាយាមរវាងវារាល់ថ្ងៃដោយបណ្ឌិតសាមណេរចឹងណាបណ្ឌិតសាមណេរអាយុ7ឆ្នាំបួសឡើងកាលណាក្នុងសំណាក់ព្រះសិរីបុត្រហើយទៅបិណ្ឌបាតជាមួយពឧបជាដើរតាមផ្លូវទៅឃើញគេបាចទឹកបញ្ចូលស្រែបង្ហូរទៅតាមបន្លាយស្នាចបាចទឹកឃើញកាលណាក៏សួរពឧបជាពឧបជាគេកំពុងធ្វើអីហ្នឹងព្រះសិរីបុត្រក៏ឆ្លើយថាសាមណេរគេបាចទឹកបង្ហូរចូលទៅស្រែហើយចុះទឹកនឹងមានវិញ្ញាណអត់ទេពឧបជាអត់មានទេសាមណេរដល់ចឹងលោកកើតគំនិតលោកគិតថាអោណទឹកជារបស់គ្មានវិញ្ញាណសោះក៏គេអាចបញ្ជូនវាឲ្យត្រង់ទៅរកស្រែបានចាស់ចិត្តអាត្មាអាចមានវិញ្ញាណអាត្មាអញជាអ្នកមានវិញ្ញាណមិនក៏មិនតម្រង់ចិត្តនឹងឲ្យវាត្រង់ត្រូវកុំឲ្យវាខលខូចលពិលលពោចដូចជាសត្វស្មាឲ្យវានៅនឹងមួយកន្លែងអញ្ចឹងមិនក៏អញមិនគ្រប់គ្រងមិនថែរក្សាវាចេះតែពិចារណាអញ្ចឹងទៅដើរទៅទៀតឃើញជាងគេបិទព្រួយបិទហើយគេតម្រង់ឲ្យត្រង់គេបិទភ្នែកមកខាងគេសម្លឹងមកខាងតាមនេះសួរពឧបជាទៀតណាពឧបជាហើយគេថ្មិចបើកថ្មិចបើកបិទភ្នែកមកខាងបើកភ្នែកមកខាងគេធ្វើអីគេនោះព្រះសិរីបុត្រក៏ឆ្លើយថាសាមណេរគេបិទព្រួញតម្រង់ឲ្យវាត្រង់គេបិទភ្នែកមកខាងហ្នឹងគេមើលតើវាត្រង់ឬក៏មិនត្រង់ឈើហ្នឹងព្រួញហ្នឹងសាមណេរក៏សួរថាចុះឈើហ្នឹងមានវិញ្ញាណអត់ទេព្រួញហ្នឹងមានវិញ្ញាណអត់ទេសិរីបុត្រឆ្លើយថាអត់មានទេដល់ចុះសាមណេរលោកគិតខ្លួនលោកទៀតណាលោកគិតថាយីណឈើសោះគ្មានវិញ្ញាណសោះវាជាតម្រង់ឲ្យវាត្រង់បាញ់ទៅតាមតម្រូវការរបស់គេចំទៅកន្លែងណាត្រង់ទៅកន្លែងនោះបានហើយចុះចិត្តអាត្មាអញមិនក៏មិនពុតមិនលុបដំវាឲ្យត្រង់កុំឲ្យវាវេទៅហើយលោកពិចារណាចិត្តហើយដើរទៅទៀតនិមន្តទៅទៀតទៅដល់ជួបជាងក្រឡឹងគេក្រឡឹងដុំមកទេដល់អញ្ចឹងសាមណេរឃើញសួរទៀតពឧបជាគេធ្វើអីហ្នឹងសាមណេរគេក្រឡឹងដុំរទេះហើយចុះដុំរទេះហ្នឹងមានវិញ្ញាណអត់ទេអត់ទេសាមណេរអីដុំរទេះអត់វិញ្ញាណសោះគេក្រឡឹងឲ្យវាមូលបានហើយចុះចិត្តអាត្មាអញមិនក៏មិនរក្សាឲ្យវាមូលទៅមិនក៏ចិត្តតែបដោយឲ្យវាមិនបរិសុទ្ធមិនឲ្យវាស្ងប់អញ្ចឹងសម្លឹងមើលចិត្តខ្លួនលោកដល់សម្លឹងទៅឃើញថាចិត្តនេះខូចលពិលលពោចណាស់មិនបានទេដល់ទៅសមាធិអប់រំឲ្យបានបានថ្វាយបង្គំព្រះសិរីបុត្រសុំទៅកត់ចម្រើនធម៌ឲ្យពឧបជាអត់ទៅបិណ្ឌបាតទេព្រះសិរីបុត្រក៏ឲ្យទៅកត់វិញទៅហើយលោកទៅកត់កាលណាបិទវាចិត្តឈឹងសងំយ៉ាងស្ងាត់ស្ងៀមលើកជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងដូចលោកយាយទៅមិនភ្នែកព្រឹបបិទអារម្មណ៍ ទ្វាទាំង5បិទភ្នែកតិចច្មោះដាតកាយទុកតែផ្លូវចិត្តទ្វាចិត្តមួយមានតែទ្វាចិត្តតែមួយគត់លោកអង្គុយសម្លឹងមើលចិត្តខ្លួនលោកមកចាប់ផ្ដើមរលឹកនៅខ្យល់ដង្ហើមចេញវែងចូលវែងដូចលោកយាយលោកតាប្រកាសណាកំពុងតែចម្រើនចឹងលោកចម្រើនអប់រំចិត្តទូលមានចិត្តរបស់លោកនៅពេលហ្នឹងក៏ក្រោកដល់ទេវតាក្តៅដល់ប៉ុណ្ណាលោកយាយក្តៅប្អិនប្រមាណមើលទៅថ្ងៃនេះមិនក៏កម្លាំងអញក្តៅភៀយភៀយខុសពីធម្មតាហើយដល់ដល់ពិចារណាទៅឃើញអូថ្ងៃហ្នឹងសាមណេរខំប្រឹងចម្រើនសមាធិបានសម្រេចធម៌ប៉ុន្តែមុននឹងសម្រេចធម៌គឺត្រូវម៉ោងរៀងត្រេបន្តិចហើយអញ្ចឹងអាត្មាអញត្រូវតែទៅប្រាប់សុរិយៈទេវបុត្រទុកថ្ងៃកុំឲ្យជេរដើម្បីកុំឲ្យសាមណេរហួសចង្ហាន់ឲ្យចម្រើនធម៌ទាល់តែកើតធម៌អស់ម្យ៉ាងទៀតទៅប្រាប់សុយាមទេវបុត្រឲ្យដេញសត្វតូចសត្វធំទាំងឡាយដែលនៅជុំវិញគាត់នឹងឲ្យទៅឆ្ងាយទាំងអស់កុំឲ្យឮសំឡេងស្រែកស្រែកនាំឲ្យរំខានឮសំឡេងដល់ការប្រតិបត្តិផងនេះមិនធម្មតាទេលោកយាយសមាធិហ្នឹងលោកយាយលោកតាក៏ចង់ដែរអង្គុយសមាធិក្តៅដល់ពពួកទេវតាទាំងឡាយគេមកអបអរសាទរណារហូតដល់មនុស្សទាំងឡាយក៏គេជ្រះថ្លាជាមួយលោកយាយលោកតាអ្នកធ្វើធម៌ដែរមែនទេរាល់ថ្ងៃឃើញពុទ្ធបរិស័ទកូនចៅប្រុសស្រីទាំងអស់គេមករាប់បានលោកយាយលោកតាប្រកាសណាទាំងអស់អង្គឃើញទេគេមកធ្វើចង្ហាន់គេមកធ្វើភេទជ្ជៈឃើញទេគេជ្រះថ្លាដោយសារចំហាយបុណ្យរបស់លោកយាយលោកតាផ្សាយទៅនេះមិនធម្មតាទេហើយបើយើងមិនចម្រើនសមាធិទេបានចឹងអត់ទេអត់ទេណាអត់ទេអញ្ចឹងយើងត្រូវខំប្រឹងណាខំប្រឹងចម្រើនហើយដល់ចឹងសាមណេរក៏លោកគង់ចម្រើនធម៌ខំប្រឹងអប់រំទូលមានរក្សាចិត្តលោកទៅទីបំផុតលោកគ្រប់គ្រងទូលមានចិត្តលោកបានបញ្ជូនចិត្តចុះសុខទៅក្នុងខ្យល់រលឹកត្រឹមតែខ្យល់ដង្ហើមចេញចូលមកជាប្រកដីនៅពេលនោះលោកក៏បានចូលកាន់បឋមឈានទុតិយឈានតតិយឈានចតតិឈានលោកក៏បានសម្រេចនៅសោតាសកតិអនាគាជួនពេលនោះព្រះសរិបុត្រមកព្រះពុទ្ធព្រះអង្គម្ចាស់លោកជ្រាបក៏លោកនិមន្តមកស្ទាក់ផ្លូវព្រះសរិបុត្រមិនឲ្យមកជួបសាមណេរទេព្រោះតែទៅជួបសាមណេរដាក់ធម៌ចុះដាច់ធម៌អញ្ចឹងព្រះពុទ្ធលោកទៅស្ទាក់ធ្វើសួរធម៌ផ្សេងផ្សេងព្រះសរិបុត្រតម្រាំតែសាមណេរបានសម្រេចអរហត្តផលបានព្រះសម្មាសម្ពុទ្ធឲ្យព្រះសរិបុត្រយកចង្ហាន់ទៅប្រគេននេះអញ្ចឹងបានលោកយាយលោកតាប្រកាសណាទាំងអស់អង្គុយកើតធម៌កុំដាក់ចុះចេះតែអង្គុយទៅហើយលោកយាយណាដែលដាក់ធម៌មុនកុំទៅរំខានគេរក្សាសំឡេងស្ងប់ស្ងាត់ណាកុំឲ្យលឺបោបាយសំឡេងតែកាលណាយើងរំខានគេយើងអង្គុយធម៌អត់ស្ងប់ទេឲ្យតែចិត្តបានសម្រេចធម៌ពីវរាហ្នឹងវាចេះតែមកឆ្លងចេះតែមានគេរំខានចេះតែមានគេអុកឡុកអង្គុយមិនស្ដុកអង្គុយមិនស្រួលអាហ្នឹងកម្មពីវរាយើងចេះតែលោឡាអត់ស្ងប់គេអង្គុយធម៌ព្រាតឯងគិតទៅពីលោឡាគិតទៅពីលឺមាត់ដល់តែពេលខ្លួនឯងអង្គុយវិញឲ្យតែចិត្តនឹងចិត្តស្ងប់មានគេមករំខានបើមិនមានគេមករំខានមានសំឡេងមករំខានអាហ្នឹងហើយគឺពីវរារបស់យើងដែលមិនសង្រួមរំខានដល់គេអ្នកគ្រប់ប្រតិបត្តិធម៌ណាអញ្ចឹងលោកយាយលោកតាប្រយ័ត្នដល់នោះណាកុំឲ្យរំខានដល់គេបើយើងដាក់ទេស្ងៀមទៅវាមិនអង្គុយធម៌ទុកឲ្យគេអ្នកអង្គុយគេស្ងប់ស្ងាត់បើយើងមិនស្ងប់ស្ងាត់ថយឆ្ងាយកុំទៅរំខានគេអ្នកស្ងប់ស្ងាត់បាបណាបាបអញ្ចឹងខំប្រឹងស្ងប់ស្ងាត់រៀងខ្លួនហើយដល់សាមណេរលោកបានសម្រេចធម៌ទៅព្រះសរិបុត្រទៅដល់ក៏បើកទ្វារមកទទួលណាទទួលឧបជាទៅទទួលបាតទៅទទួលអីពីព្រះសរិបុត្រទៅព្រះសរិបុត្រក៏ឲ្យឆាន់ទៅ គ្រាន់តែឆាន់ចង្ហាន់ហើយកាលណាពុលមាត់លុកមុខដុសមិញរួចថ្ងៃជ្រេទៅម៉ោងប្រហែល3 3រសៀលនៅពេលហ្នឹងផ្អើលទូទាំងក្រុងហើយចុះថ្ងៃនេះមិនក៏ប្លែកយ៉ាងហ្នឹងថ្ងៃនៅសុកសុកត្រង់សោះស្រាប់តែមួយផ្លែទៅជ្រេនាំគ្នាផ្អើលឈូឆមកភិក្ខុទាំងឡាយក៏ទៅសួរព្រះព្រះលោកក៏មានពុទ្ធដីកាថាមានភិក្ខុទាំងឡាយថ្ងៃនៅពេលនេះគឺដោយសារអំណាចបុណ្យបារមីរបស់បណ្ឌិតសាមណេរសូរិយទេវបុត្រគេទុកព្រះអាទិត្យមិនឲ្យជ្រេដោយសារសាមណេរកំពុងតែប្រតិបត្តិធម៌កុំឲ្យហួសចង្ហាន់គេបង្អង់ចាំសាមណេរឆាន់រួចរាល់កាលណាបានគេឲ្យព្រះអាទិត្យទៅតាមពេលធម្មតាវិញបានភិក្ខុទាំងឡាយជ្រះថ្លាជាមួយបណ្ឌិតសាមណេរណាមិនធម្មតាទេលោកយាយលោកតាអញ្ចឹងយើងខំប្រឹងខំប្រឹងទូលមានអប់រំចិត្តរបស់យើងទាំងអស់គ្នាឲ្យទៅជាចិត្តត្រង់ចិត្តមូលហើយដូចខ្ញុំគណៈអាត្មាប្រគេនអញ្ចឹងធ្វើមិនទៅឲ្យបានចិត្តមូលធ្វើមិនទៅឲ្យបានចិត្តស្ងប់វិធីគឺមានតែទូលមានចងចិត្តគ្រប់ឥរិយាបថទាំង4កុំប្រមាទចម្រើនហើយចម្រើនទៀតរក្សាហើយរក្សាទៀតគ្រប់គ្រងហើយគ្រប់គ្រងទៀតកុំបណ្ដោយចិត្តទាញចិត្តឲ្យជាប់វាចេញទៅទាញមកវិញចេញទៅទាញមកវិញជាយាមទូលមានវារាល់ថ្ងៃទៅចិត្តនឹងវានឹងបានស្ងប់វិញណាបានស្ងប់វិញវាលែងទៀសវាលែងរត់ទៅលិចរត់ទៅកើតទៀតណាយូរយូរទៅលោកយាយលោកតាបានចិត្តចុះសុបទៅខ្យល់កើតណាខ្យល់កើតនាទីមួយចេញវែងចូលវែងអស់វាចេញវែងចូលវែងទៅខ្លីចេញខ្លីចូលខ្លីចេញខ្លីចូលយូរយូរទៅខ្យល់ចម្រើនឡើងលឿនទៅលឿនទៅយកចុះយកឡើងប្រឡែងទៅឲ្យវាទៅតាមដំណើរវាជួនកាលទៅកើតច្រើនទៅច្រើនទៅតឹងមុខតឹងមាត់រវិញរវៀមប្រសេកប្រសាយពេញដៃពេញជើងពេញក្បាលណាជួនកាលណែនទ្រូងចុកជើងណែនជើងណែនក្បាលកុំគិតកុំខ្វល់ឲ្យវាកើតតាមខ្លួនវាទៅយើងតម្កល់សតិស្មារតីចាំតាមដានតែខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលនៅក្នុងកាយត្រឹមប៉ុណ្ណឹងនៅក្នុងទ្រូងក្នុងពោះយើងប៉ុណ្ណឹងទៅបានកុំគិតកុំខ្វល់ពីវាវាចុកអាម៉េចក៏ចុកទៅវាណែនអាម៉េចក៏ណែនទៅវាញាប់អាម៉េចក៏ញាប់ទៅបដោយវាទៅកុំគិតវាហើយក៏កុំភ័យព្រួយហើយក៏កុំទប់កុំបញ្ជាលែងវាទៅវាកើតអាម៉េចក៏កើតទៅកុំខ្វល់យូរយូរទៅខ្យល់ហ្នឹងវាកាន់តែរសាយទៅរសឹបទៅរសឹបទៅជួនកាលតិចតិចចុងជើងសឹបស្រុបស្រុបស្ងប់បាត់ទៅជួនកាលទៅវាសាយឈាយតាមកាយសពសាច់ទាំងអស់តិចស្រាប់ទៅជួនកាលចេញតាមតិចហ្នឹងដូចមាននិយាយខ្លះចេញតាមតិចស្ងប់ទៅជួនកាលលហើយលហើយដូចខ្យល់គួចលើក្បាលវងស្ងប់ទៅជួនកាលរសឹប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 ស្ងប់ទៅជួនកាលចេញតាមចុងច្រមុះហើយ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 ស្ងប់ទៅនេះអញ្ចឹងខំប្រឹងគោរពប្រតិបត្តិទាំងអស់គ្នាហើយដល់តែស្ងប់ទៅកើតអីមកទៀតកើតនៅបៃតេនេះកើតនៅបាមកជាសេចក្តីរីករាយចិត្តទុននេះអាកន្លែងរីករាយចិត្តទុនហ្នឹងកុំប្រយ័ត្នភ្លេចស្មារតីដំបូងកើតទុក្ខវេទនាចុកចាប់តឹងណែនពិបាកទោមនោះដល់តែពេលសុខស្រួលភ្លេចគិតខ្យល់ឥឡូវតែសប្បាយចិត្តពេកជ្រុលពេកដូចបងជាវអំប្រំទុក្ខវេទនារហូតដល់ខ្យល់នឹងរសឹបរសឹបរៀមសុខស្រួលបន្តិចភ្លេចគិតខ្យល់ឡើងសប្បាយចិត្តខ្យល់វេទនាទៀតដដែលអញ្ចឹងកុំគិតវារសឹបរសឹបតិចតិចក៏ដោយវាតិចឲ្យតិចទៅយើងតាមតែខ្យល់ចេញចូលរបស់យើងទៅឲ្យទៅជាប់ទៅចិត្តវាឡើងរីករាយក៏យើងនៅតម្កល់ធម្មតាជាមួយនឹងខ្យល់យូរយូរទៅទៀតវាកើតអីមកទៀតកើតបៃតេព្រឺរោមព្រឺស្បែកតិចព្រឺព្រឺណាតិចស្រួលស្រាលកាយខ្ញាក់លែងចុកចាប់លែងតឹងណែនអង្គុយហាក់ដូចជាអណ្ដែត ផុតពីកតេលជួនកាលអង្គុយទៅស្រាលខ្លួននេះតិចកាយតិចចិត្តកើតនៅបៃតេកើតនៅបស្សទ្ធិសេចក្តីស្ងប់កាយស្ងប់ចិត្តកើតនៅសុខៈសេចក្តីសុខកាយសុខចិត្តដល់ពេលហ្នឹងលែងមានការចុកចាប់តំណែងអីហើយដល់តែកើតសុខៈសមាធិក៏រមែងកើតឡើងកិរិយាតម្កល់ចិត្តនឹងក្នុងអារម្មណ៍ក៏តម្កល់បានអញ្ចឹងលោកយាយលោកតាខំប្រឹងទៅណាគង់ទៅដល់កន្លែងហ្នឹងឯងឲ្យតែខំព្យាយាមអញ្ចឹងភ្នែកហ្នឹងកុំដាក់តាំងចិត្តមើលថាអញបើភ្នែកហ្នឹងយ៉ាងណាក៏កុំដាក់បើមិនដល់ម៉ោងមិនខ្ចីដាក់ហើយឈឺចុកចាប់យ៉ាងម៉េចគេឈឺទៅដាច់ជើងក៏ដាច់ទៅបាក់ឆ្អឹងក៏បាក់ដែរដាច់កកដាច់ក្បាលក៏ដាច់ដែរប៉ុន្តែវាគ្មានទៅដាច់អីទេកុំតែភ័យព្រួយនោះឬក៏វាយកឬក៏វាហត់ដាច់ខ្យល់ឲ្យវាដាច់ហ្នឹងកុំភ័យកុំព្រួយវាមិនទៅដាច់ទៅណាទេប៉ុន្តែអារម្មណ៍យើងវានៅទន់ខ្សោយវាចេះតែភ័យចេះតែព្រួយហើយយើងតាំងចិត្តឲ្យមាំមកលោកយាយយកឈ្នះវាយកឈ្នះទឹកសត្រូវគឺមាទាំងអស់ហ្នឹងមើលអាការចុកចាប់តាំងណានវាសិតតែជាខណ្ឌសមាតែមករារាំងចិត្តយើងបង្អាក់ផ្លូវយើងមិនឲ្យសម្រាយខយើងកុំចាញ់បោកវាកុំខ្វល់ជាមួយវាវាចុកវាចាប់វាតាំងណានចៃតែវាកុំខ្វល់មកឈឺប៉ុណ្ណឹងមិនមែនឈឺដាច់ខ្យល់ងាប់ទេណាកុំខ្វល់ខំទ្រាំកើតធម៌ហ្នឹងមិនមែនទ្រាំដើម្បីទៅនរកប្រែទេណាខំទ្រាំដើម្បីដោះសេចក្តីទុក្ខលយាយណាប៉ុន្តែកុំទ្រាំដឹងឈឺតិចទ្រាំដែរប៉ុន្តែទ្រាំឈឺណាចុកណាណែនណាពិបាកណាវេទនាណាណែនឲ្យទ្រាំអញ្ចឹងទេឲ្យទ្រាំទៅម៉េចទ្រាំតាំងចិត្តថាឲ្យចុកមិនក៏ដោយណែនណាមិនក៏ដោយអញមិនខ្ចីដល់អញមិនខ្ចីរវល់ណាខ្យល់ហ្នឹងវាធ្វើទុកយ៉ាងម៉េចក៏ដោយមិនខ្ចីខ្វល់មិនខ្ចីរវល់ស្រែកតែឯងនោះអញគិតតែពីដឹងចេញដឹងចូលក្នុងកាយរបស់អញចិត្តអញមិនឲ្យរត់ស្វេស្វាសម្លឹងមើលតែក្នុងទ្រូងក្នុងពោះពិនិត្យខ្យល់ដង្ហើមចេញចូលធម្មតាឯងចុកអមិនក៏ចុកទៅណែនអមិនក៏ណែនទៅអញមិនធ្វើដល់មិនខ្ចីខ្វល់តែមើលវាទៅជាយ៉ាងណាដាក់កំហិតខ្លួនឯងគឺយាមត្រូវទៅឲ្យលុះធ្វើលេងលេងអត់ឈ្នះទេណាវាមករារាំងចិត្តយើងតាំងចិត្តអត់អីទេហើយកុំខ្លាចឈឺវាអត់អីទេលោកយាយបើលោកយាយខំប្រឹងបើលោកយាយចង់រួចចាកសេចក្តីទុក្ខនឹងបានដល់លោកយាយខំប្រឹងព្យាយាមបានឆ្លងនៅសេចក្តីទុក្ខនឹងបានបើលោកយាយមិនព្យាយាមទេមិនខំចម្រើនទេសេចក្តីទុក្ខទាំងអស់ហ្នឹងអត់ផុតទេហើយបើធម៌ហ្នឹងវាផុតស្រួលស្រួលវាស្រួលទាំងអស់តែគ្នាហ្នឹងណាក៏ងាយមកធ្វើកើតដែរលោកយាយអើយប៉ុន្តែនិយាយត្រូវយល់ថារឿងសេចក្តីទុក្ខសត្វលោកឆ្លងបានដោយលំបាករឿងបាបសត្វលោកធ្វើបានដោយស្រួលរឿងបុណ្យសត្វលោកធ្វើបានដោយលំបាកអញ្ចឹងហ្នឹងហើយគឺជាការសន្សំបុណ្យតម្រាំបានស្ងប់បានបុណ្យហ្នឹងវាពិបាកអញ្ចឹងណាលោកយាយណារឿងបាបងាយងាយចូលងាយធ្វើស្រួលរឿងបាបមិនគិតមិនខ្វល់អីច្រើនមិនសម្រិតសម្រាំងអីរឿងបាបអញ្ចឹងយើងខំប្រឹងទៅសន្សំបុណ្យតែខំប្រឹងកាន់តែច្រើនបុណ្យកាន់តែច្រើនដូចខ្ញុំកណាអាត្មាប្រគេនជំរាបជូនពីម្សិលមិញអញ្ចឹងដល់ដង្ហើមចេញបានបុណ្យ4ដល់ដង្ហើមចូលបានបុណ្យ4អូយ1ម៉ោង2ម៉ោងយកបុណ្យកណាអស់ដកចេញបានបុណ្យ4ដកចូលបានបុណ្យ4មួយភ្នែនមួយភ្នែនមិនតិចដង្ហើមណាយកបុណ្យកណាអស់ហើយបុណ្យមួយមួយមានអានិសង្ស5ទៀតយើងគិតមើលលោកយាយណាបុណ្យច្រើនណាស់បុណ្យច្រើនក្រៃក្រាស់ពេកណាស់ហើយចឹងខំសន្សំណាហើយកុំនៅភ័យព្រួយកុំនៅញាប់ញ័រណាខ្លាចស្លាប់ខ្លាចផុតចម្រើនទៅការដល់ខ្យល់តិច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 ឡាត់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 អីដាច់ខ្យល់ងាប់ឡើយដាច់ខ្យល់ងាប់ឡើយកុំគិតវាមិនស្លាប់ទេប្រឡែងដល់ផុតទៅតើវាផុតរលត់ទៅស្ងប់ហើយកុំភ័យកុំព្រួយអត់អីទេអ្នកចម្រើនធម៌មិនចេះស្លាប់ទេកំពុងចម្រើននឹងនោះរឿងសេចក្តីស្លាប់វាជាប់តាមកាយយើងទៅហើយយើងមិនអាចទប់ស្កាត់មិនអាចខាត់វាបានទេវាត្រូវស្លាប់នៅឯណាក៏ស្លាប់ដែរមិនមែនមកអង្គុយធម៌វាស្លាប់ទេប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គលោកមិនដែលសម្ដែងថាអ្នកអង្គុយធម៌ស្លាប់ទេស្លាប់បាបចម្រើនបុណ្យ ប៉ុន្តែអាយុវាមិនងាយស្លាប់ទេព្រោះយើងសន្សំបុណ្យជីវិតដែលមានបុណ្យគឺរស់យូរជីវិតដែលអត់បុណ្យនេះដែលឆាប់ស្លាប់អញ្ចឹងយើងអង្គុយមួយភ្លែតមួយភ្លែតបុណ្យរាប់មិនអស់អញ្ចឹងកើនអាយុណាយើងអង្គុយចម្រើនអាយុកើនអាយុហើយអញ្ចឹងខំប្រឹងខំប្រឹងណាខំប្រឹងយើងថ្ងៃនេះថ្ងៃទី4ហើយណាខំប្រឹងបន្តិចទៅមិនប្រហែលថ្ងៃទៀតទេយើងដល់ថ្ងៃបិទវគ្គឥឡូវហើយអញ្ចឹងខំប្រឹងខំប្រឹងរៀងរៀងខ្លួនកុំគិតអីសម្លឹងមើលតែចិត្តខ្លួនឯងតែម្យ៉ាងទៅបានហើយតាំងចិត្តដូចប្រាំងអញ្ចឹងណាលើកភ្នែនឡើងកាលណាព្រះអង្គលោកអធិដ្ឋានខ្លួនលោកសាច់ក្តីឈាមក្តីសរសៃក្តីវាវិញតបាញ់ចូលគ្នាក៏ចូលចោះវាស្វិតរីស្ងួតយ៉ាងណាក៏រីស្ងួតចោះបើមិនបានសម្រេចធម៌ព្រះអង្គមិនលាភ្នែនចេញទេនេះយើងតាំងចិត្តឲ្យមុតមមដូចប្រាំងអញ្ចឹងបើភ្នែននឹងវាចុកចាប់តឹងណែនយ៉ាងណាក៏ដោយអញសុខចិត្តទ្រាំវាទៅជាយ៉ាងណាក៏ទៅទៅបើមិនបានផុតមិនរលត់វេទនាទេអញមិនខ្ចីដាក់ចុះតាំងចិត្តឲ្យវាមមអញ្ចឹងខំជាយាមបានបន់លោកយាយមិនខំជាយាមធ្លាក់នរកប្រែទេលោកយាយណាខំប្រឹងចម្រើនដើម្បីលះសេចក្តីទុក្ខដើម្បីចម្រើនយកនៅបន់មិនខំប្រឹងដើម្បីទៅនរកទៅប្រែសុរកាយទេរិឆានទេខំដូចលោកយាយម្លឹងម្លឹងនោះបន់ប៉ុណ្ណេះនោះមិនមែនទៅប្រែនរកអីទេមានតែបន់កុសលណាយើងសំណាងណាស់លោកយាយណាសំណាងណាបានគ្រប់ប្រតិបត្តិផងអ្នកខ្លះចាំមកក៏គ្មានពេលមកអ្នកខ្លះអភ័ព្វណាស់គ្មានអ្នកបង្រៀនធម៌គ្មានអ្នកប្រាប់ផ្លូវមិនដឹងអង្គុយយ៉ាងម៉េចដូចលោកយាយចឹងណាតែថ្ងៃហ្នឹងឯងប្រហែលថ្ងៃហ្នឹងឯងបានមកស្គាល់ធម៌សមាធិដំបូងឡើយឮតែសមាធិសមាធិមិនដឹងសមាធិគេធ្វើអ្វីឥឡូវដឹងហើយសមាធិធ្វើចិត្តយ៉ាងម៉េចហើយធម៌សមាធិចម្រើនយ៉ាងម៉េចដែរស្គាល់ហើយទោះបីមិនទាន់បានសម្រេចលោកយាយខ្លះបានផុតខ្លះលោកយាយខ្លះបានជួបខ្លះមិនទាន់បានស្ងប់ក៏ដោយក៏បានស្គាល់ផ្លូវដែរណាឃើញថាធម៌ហ្នឹងធម៌ពិតធម៌មែនអញ្ចឹងអញ្ចឹងខំប្រឹងគ្រប់ប្រតិបត្តិទាំងអស់គ្នាណាជាយាមលោកយាយជាយាមកុំបោះបង់ចោលត្រូវចាំថាបើយើងចង់ឲ្យទុក្ខវេទនានឹងរលត់យើងកុំដាក់ចុះយកឈ្នះវាឲ្យបានហើយចុកអាម៉េចក៏ចុកម៉ែនអាម៉េចក៏ណែនឈឺអាម៉េចក៏ឈឺសំខាន់ជាងគេគឺអារម្មណ៍របស់យើងកុំឲ្យទៅគិតវាបើលោកយាយចម្រើនទៅវេទនាកើតឡើងលោកយាយយកអារម្មណ៍ទៅគិតរឿងឈឺរឿងចុកចាប់ហ្នឹងវារត់តែឈឺថែមឯងកុំខ្វល់ជាមួយវាវាឈឺវាចុកវាចាប់យ៉ាងម៉េចក៏ដោយឲ្យវាឈឺតាមសេរីផងវាសំខាន់គឺអារម្មណ៍របស់យើងអញមិនខ្ចីរវល់ឯងឈឺអាម៉េចក៏ឈឺឯងចុកអាម៉េចក៏ចុកអញតាមតែចោលដង្ហើមចេញនិងចោលដង្ហើមចូលក្នុងកាយកម្មយ៉ាងតាំងចិត្តអញ្ចឹងវិញណាហៀទឹកភ្នែកហៀទឹកស្បោក៏ដោយណាកុំដាក់ចុះលោកយាយសាកជំនះវាទៅយូរយូរទៅវាផុតហើយខំប្រឹងព្យាយាមខំប្រឹងខ្លួនឯងកើតខ្លួនឯងខំប្រឹងតិចបានបន់តិចខំប្រឹងច្រើនបានបន់ច្រើនណាធម៌ហ្នឹងចឹងលោកយាយណាលោកយាយណាខំប្រឹងចម្រើនច្រើនបានបន់ច្រើនលោកយាយណាចម្រើនតិចបានបន់តិចណាបន់ច្រើនតិចវាស្រែកលើយើងចឹងលោកយាយណាចង់ផុតចាកទុក្ខខំប្រឹងចម្រើនច្រើនបន់នឹងច្រើនវាកំចាត់បងសេចក្តីទុក្ខបានហើយបើលោកយាយអង្គុយជួបវេទនាហើយចិត្តដាក់ចុះដាក់ចុះអត់ខំប្រឹងជំនះវាឲ្យផុតចាកនៅសេចក្តីទុក្ខទាំងអស់ហ្នឹងចាំឲ្យវារួចខ្លួនឯងអត់ផ្លូវទេហើយកុំគិតថាអូទុកចម្រើនធម៌លេងទុក្ខលេងវេទនាលេងចុកចាប់ហើយអត់ផ្លូវទេលោកយាយឥឡូវហ្នឹងវាស្រួលមែនណាប៉ុន្តែវាស៊ីសងគ្នាចិត្តដាច់ខ្យល់ស្លាប់ណោះអាហ្នឹងវេទនាឪម៉ែវេទនាហើយវាគុណពីលើហ្នឹង10 20ដងទៀតមិនបានថាអញ្ចឹងអាចុកចាប់នឹងផងអាស្លេះអាស្ទះខ្យល់ផងខ្ទុះឈាមផ្ទាំងប្រមាណវាបាមកស្ទះបំពង់កស្ទះច្រមុះនេះធ្វើឲ្យយើងវេទនាពន់ពេកណាស់អញ្ចឹងយើងអង្គុយប្រតិបត្តិនេះបើយើងជំនះបានគឺយើងរួចចាកសេចក្តីទុក្ខទាំងអស់ដល់ពេលចិត្តស្លាប់ក៏មិនវង្វេងមិនវេទនាស្លាប់ដូចជាបុគ្គលដែលដេកលក់អញ្ចឹងដូចជាបុគ្គលដេកលក់អញ្ចឹង អត់ភ័យអត់ព្រួយបិទភ្នែកទៅទៅស្រឹមស្រួលនេះអារម្មណ៍ក៏ស្អាតក៏បរិសុទ្ធនៅពេលណាដែលចិត្តយើងស្អាតបរិសុទ្ធហ្នឹងហើយលោកយាយព្រះសម្មាសម្ពុទ្ធសម្ដែងថាចិត្តទេបរិសុទ្ធទេសុខទេបរិកម្មខាជីវិតរបស់យើងស្លាប់ទៅកាលណាក៏រមែងទៅកើតក្នុងឋានសួគ៌ណាមិនធម្មតាទេអញ្ចឹងខំប្រឹងណាខំប្រឹងចម្រើនហើយខ្យល់ហ្នឹងដូចខ្ញុំកណាត់មកប្រគេនយ៉ាងណាវាកើតមានវប្បការៈអាការៈប្លែកប្លែកច្រើនណាស់ប្រែប្រួលរោគទីបំផុតមានទេអាខ្យល់ទី3ហ្នឹងជួនកាលទៅលោកយាយខ្លះទៅដូចជាខ្យល់ដូចជាមុខកំបិតឬក៏ដូចជាមុខមជុលហ្នឹងដូចបានដឹងលោកយាយខ្លះដូចមុខមជុលចាក់ក្នុងពោះឈិកជួនកាលចាក់ក្បាលជួនកាលចាក់ជើងជួនកាលចាក់ចាំងខ្នងជួនកាលខ្យល់វាចាក់តតឹងចាក់បដោយណាជួនកាលវាឡើងទៅលើមានអាលើមកក្រោមទៀតជួនកាលវាតបាញ់ណាមូលធ្ងន់ដូចដុំថ្មជួនកាលដូចជារីកខ្លួននេះជួនកាលខ្លួននោះដូចជាហើមទៅហើមទៅធំទៅធំទៅប៉ោងទៅប៉ោងទៅដូចជាពេលប៉ោងយើងផ្លុំអញ្ចឹងវាសិតតែនិមិត្តរបស់ខ្យល់ទាំងអស់ជួនកាលទៅដូចនិយាយខ្លះអញ្ចឹងនេះចម្រើនទៅឃើញកាយនឹងប្រហោងភ្លុកកុំខ្វល់វាកើតតែមិនក៏កើតទៅកុំគិតកុំរវល់វាសំខាន់ស្មារតីតាមបានតែខ្យល់ដង្ហើមចេញនឹងចូលឲ្យទៅជាប់កុំខ្វល់កុំរវល់វាល្មិចកុំគិតកុំគិតថាវាប្លែកចេះវាប្លែកចុះកុំរវល់ខំប្រឹងចម្រើនតាមដានតែខ្យល់ចេញចូលក្នុងទ្រូងក្នុងពោះតែម្យ៉ាងទៅបានហើយជួនកាលទៀតនិយាយដែលខំតាមតាមទៅវារលត់ទៅខ្យល់លបូតទៅជួនកាលលបូតទៅក្បាលភ្លុងទៅស្រាប់តែចេញខួរចេញអាលាមកហ្មងជួនកាលឃើញសក់ធ្លាក់មកហ្មងនេះជួនកាលលោកយាយខ្លះស្រាប់តែខ្យល់នឹងវាតឹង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 លបូតភ្លួចទៅស្រាប់តែភ្លឺចាស់ពន្លឺខ្វាក់មកពេលខ្លះនិយាយខ្លះភ័យកុំភ័យហើយកុំរវល់ភ្លឺមិនក៏ភ្លឺដែរខំសម្លឹងតាមដានតែខ្យល់ក្នុងទ្រូងក្នុងពោះយ៉ាងទៅលោកយាយខ្លះមិនអញ្ចឹងទេដល់តែពេលវាតឹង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 វាតម្បាញ់វាមូលឡើងទៅជួនកាលវាបុកទៅលើវងទៅជួនកាលបុកស្លេងមកក្រោមទៅជួនកាលបុកចេញតាមឆ្អឹងជនីជួនកាលលហើយលហើយច្រមុះជួនកាលចេញតាមជាទៅជួនកាលបែកក្បាលដូចពេទ្យប៉ោងអញ្ចឹងលើភុះអញ្ចឹងទៅភុះទៅជួនកាលភ្លឺចាស់ចាំឃើញអាសពឃើញសាកសពហើមប៉ោងពីមុខជួនកាលអង្គុយទៅឃើញសាកសពនៅទល់មុខយើងនេះលោកយាយខ្លះភ័យទៅមកណាឃើញឃើញខ្មោចស្លាប់នៅមុខមិននេះក៏ឃើញសាកសពអាហ្នឹងគេហៅថាអសពកម្មដ្ឋានកុំភ័យកុំព្រួយកុំរវល់វាឃើញក៏ឃើញទៅតាមទឹកខ្យល់ចេញចូលទៅយូរវាបាត់ទៅវិញនេះវាច្រើនណាស់លោកយាយណាច្រើនណាស់វាខ្យល់ហ្នឹងអញ្ចឹងខំប្រឹងព្យាយាមខំប្រឹងចម្រើនដល់តែពេលស្ងប់ទៅលោកយាយចេះឃើញហើយតាមឧបនិស្ស័យរៀងរៀងខ្លួនណាតែលោកយាយផិនអេសីលវតីផិនអេអីចឹងដល់ពេលខ្យល់វាស្ងប់ទៅចេញពលឺមកពេលនេះលោកយាយខ្លះដល់តែពេលខ្យល់លមូតទៅមើលក្នុងកាយប្រហោងធ្លុកជួនកាលមើលទៅលើប្រហោងធ្លុកប្រហោងធ្លុងអីទៅដល់កុំរវល់សម្លឹងមើលតែខ្យល់តែម្យ៉ាងទៅបានហើយបើវារលត់ហើយចាំមើលវាកើតទៅវិញទៀតចាំមើលវាកើតមកវិញបើវាកើតមកហើយតាមវាទៀតតាមឲ្យវារលត់ឲ្យវារលត់ទៅហើយចាំពិនិត្យមើលវាទៀតវាកើតពីតាមណាមកទៀតហើយវារលត់វារលត់ទៅណាទៀតតាមវាជាប់ណាតាមវាជាប់យូរយូរទៅសាចុះសាឡើងចានឡំបដិឡំចម្រើនកើតហើយរលត់រលត់ហើយកើតយូរយូរចិត្តនឹងវាចេះតែមូលទៅស្ងប់ទៅខ្យល់នឹងវាចេះតែល្អិតទៅតិចទៅម៉ត់ទៅម៉ត់ទៅរហូតដល់ទុក្ខវេទនាការចុកចាប់វាលែងមានអញ្ចឹងខំប្រឹងទៅខំប្រឹងទាំងអស់គ្នាទៅនឹងកើតនឹងបានហើយខំប្រឹងព្យាយាម តាំងចិត្តតាំងអារម្មណ៍ឲ្យមកកុំចុះចាញ់នឹងយាយហើយជឿឲ្យទុកថាការខំប្រឹងនេះមិនមែនអត់ប្រយោជន៍ទេការខំប្រឹងឆ្លងកាត់ទុក្ខវេទនានេះមិនមែនបានទុកទោសបានបាបកម្មទេគឺដើម្បីដោះកម្មពីវរាណាលោកយាយចង់បានសុខចង់ដោះទុក្ខទោសកម្មពីវរាដល់លោកយាយទ្រាំកុំគិតកុំរវល់ចុកចាប់តាំងណានយ៉ាងណាក៏ដោយលោកយាយកុំខ្វល់ខំប្រឹងចម្រើនខំប្រឹងតាមដានខ្យល់ឲ្យជាប់អាហ្នឹងបានលោកយាយរួចទុក្ខទោសកម្មពីវរាបានរួចអំពីទុក្ខវេទនាណាចឹងខំប្រឹងព្យាយាមដែលសម្មាសម្ពុទ្ធសម្ដែងឲ្យតែមានការខំប្រឹងប្រែងព្យាយាមនឹងរួចចាក់ទុក្ខហើយតែយើងអត់ទេដូចអាត្មាថាអញ្ចឹងជារតមដ្ឋៈមានសេចក្តីប្រមាទកើតក៏កើតមិនកើតក៏ហីអង្គុយក៏អង្គុយមិនអង្គុយក៏ហីបានធម៌ក៏បានបានក៏ហីអូគិតអញ្ចឹងអត់ផ្លូវទេកុំគិតអញ្ចឹងបើគិតអញ្ចឹងអត់រួចទុកទេព្រះលោកមកយើងគិតអញ្ចឹងទេកុំគិតអង្គុយកុំហូបតែមកកើតក៏កើតមិនកើតក៏មិនខ្ចីរវល់អូស្រែកតែមកអានោះអត់ទេកុំគិតអញ្ចឹងព្រោះយើងសុទ្ធតែជាអ្នកកើតទុក្ខយើងកំពុងតែនៅក្នុងទុក្ខអញ្ចឹងត្រូវរើខ្លួនឲ្យរួចចាកសេចក្តីទុក្ខដោយសារអីខំប្រឹងព្យាយាមខំប្រឹងទប់ស្កាត់វេទនាយ៉ាងណាក៏ដោយកុំរវល់តឹងណានយ៉ាងណាក៏ដោយកុំរវល់ណាកុំខ្វល់សំខាន់គឺចិត្តហ្នឹងកុំឲ្យងាកទៅដឹងអារឿងចុកចាប់ហ្នឹងតែកាលណាចិត្តយើងមិនទៅដឹងអាចចុកចាប់ហ្នឹងទោះបីវាតឹងណែនយ៉ាងណាចុកចាប់យ៉ាងណាក៏យើងអាចទ្រាំបានដែរប៉ុន្តែហ៊ានតែបដោយចិត្តឲ្យរបូតទៅគិតរឿងឈឺចុកចាប់តឹងណែនវាចាប់យកតែហ្មងហើយវាឈឺយកតែហ្មងឈឺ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 រហូតដល់យើងទ្រាំលេងបានព្រោះចិត្តយើងវាសន្សំវាទៅចម្រើនវាកើតឡើងចឹងនិយាយដំបូងវាឈឺល្មមអាចទ្រាំបានដល់យើងវារបូតសតិភ្លេចគិតខ្យល់ចេញចូលទៅគិតរឿងឈឺវាទៅចម្រើនវាឲ្យឈឺថែមឈឺថែមឈឺណាស់ឈឺណាស់ឈឺយកតែមែនទេអាហ្នឹងមកពីយើងរត់តែចម្រើនវាតាអញ្ចឹងដោះចិត្តចេញកុំគិតវាណាដោះចិត្តចេញកុំគិតវាកាលណាយើងដោះចិត្តចេញកុំគិតវាវាក៏អត់កើតតទៅទៀតទេវេទនាមកល្មមវារលត់ទៅវិញហើយបើយើងមិនប្រយ័ត្នចិត្តទេទៅគិតវាវាកាន់តែចុកចាប់ព្រោះអីយើងលែងដឹងខ្យល់ចេញចូលយើងក៏ដឹងរឿងឈឺនោះចម្រើនអាឈឺហ្នឹងឲ្យវាកើតឡើងចឹងអញ្ចឹងកុំបដោយសតិតាំងចិត្តឲ្យសុខសម្លឹងឲ្យជ្រៅនឹងទ្រូងក្នុងពោះពិនិត្យមើលខ្យល់ដង្ហើមចេញចូលមកជាអារម្មណ៍កុំគិតកុំខ្វល់អីទាំងអស់វាទៅជាយ៉ាងណាទៅជាយ៉ាងហ្នឹងទៅវាកើតតែមិនបដោយឲ្យវាកើតតាមចិត្តវាទេយើងមានតួនាទីអង្គុយសម្លឹងមើលតែខ្យល់សំចរឡើងចុះក្នុងទ្រូងក្នុងពោះយើងចេញចូលក្នុងទ្រូងក្នុងពោះយើងប៉ុណ្ណឹងទៅបានយូរយូរទៅស្ងប់ហើយស្ងប់ជាយាមហើយបើស្ងប់វារលត់ទៅហើយចាំមើលទៀតកុំប្រយ័ត្នខ្យល់របូតរលត់វឹងទៅតែសតិហ្នឹងវឹងទៅដែររលត់បាត់ឈឹងចូលកាលល្ងុយដេកបាត់ហើយមិត្តភក្តិគ្រប់សង្កត់បដោយដល់អញ្ចឹងបាត់ខ្យល់ហើយមិនដឹងខ្យល់ទៅណាមកណីទេលោកគ្រូអើយបាត់ខ្យល់បាត់ហើយតាមពិតយើងហ្នឹងវារលត់សតិសោះអត់ដឹងខ្យល់សតិរលត់បាត់ហើយមកពីសតិរលត់ហ្នឹងហើយបានមិនដឹងថាខ្យល់ហ្នឹងវាទៅណាមកណាវារបូតទៅសតិយើងវារបូតទៅដែរគេមិនមែនឲ្យរបូតចឹងទេណារបូតតែខ្យល់ទៅឲ្យវាធ្លាយទៅវាចេញទៅចេញតែខ្យល់ទៅប៉ុន្តែចិត្តហ្នឹងឲ្យវានៅនឹងធម្មតាកុំឲ្យរបូតដែរហ្នឹងស្រេចហើយបើវារបូតទៅវាស្ងប់ទៅចាំពិនិត្យមើលទៀតវាកើតមកវិញអត់តែរបូតទៅហើយវាកើតមកវិញទៀតហើយខ្យល់ហ្នឹងវាកើតទៀតហើយអញ្ចឹងតាមខ្យល់កើតហ្នឹងទៀតកើតហើយរលត់រលត់ហើយកើតទៀតសុភាវៈធម៌ហ្នឹងអញ្ចឹងលោកនិយាយណាយើងចម្រើនកើតរលត់រលត់កើតទៀតទៅតាមទៅខ្យល់តិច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 ទៀតតាមទៅល្អិតល្អិតទៀតតាមទៅម៉ត់ម៉ត់ទៀតតាមទៅស្ទឹបស្ទឹបទៀតតាមកុំឲ្យសតិរលត់តាមរហូតកុំដាក់ចុះហើយបើអង្គុយកើតទៅខ្ញុំកដាស្មាតថាអញ្ចឹងកុំដាក់ចុះចេះតែអង្គុយកុំដាក់ចុះស្ដាយធម៌ណាស្ដាយធម៌ព្រោះធម៌មិនមែនជាអង្គុយបានអង្គុយកើតគ្រប់ភ្នែកទេបើបានតែកើតហើយខំប្រឹងឲ្យកើត តែបានតែកើតម្ដងយើងអង្គុយកើតបានសុខស្រួលបួលហើយភ្នែនក្រោយក្រោយកើតដែរហើយបើសិនជាកំពុងតែកើតកើតមិនទាន់បានស្ងប់ស្រួលផងយើងដាក់ចុះវិញអង្គុយភ្នែនក្រោយអត់បានដូចដើមទេអញ្ចឹងខំប្រឹងអង្គុយណាខំប្រឹងអង្គុយតែបានស្ងប់រងាប់ហើយយើងអង្គុយភ្នែនក្រោយក្រោយទៀតស្រួលហើយហើយបើវាកំពុងតែកើតវាទឹមតែស្ងប់ទឹមរលត់វានិយាយដាក់ចុះអាហ្នឹងអង្គុយសារក្រោយដល់ដូចមុនទេអត់ទៅស្ងប់ដូចមុនទេណាស្ដាយផលនិយាយណាខំប្រឹងអង្គុយកុំគិតមកកុំគិតពេលអង្គុយបានទៅភ្លឺជាងអង្គុយទៅកុំខ្វល់ហើយកុំខ្លាចអត់ល្ងុយវាមិនអត់ល្ងុយទេអង្គុយទល់ភ្លឺក៏ដោយក៏មិនអត់ល្ងុយដែរហើយមិនអស់កម្លាំងឯធម្មតាយើងទោះបីមិនបានសម្រាប់ក៏ដោយក៏កម្លាំងអត់អស់ដែរកម្លាំងខ្លាំងធម្មតារឹងប៉ឹងណាព្រោះអីព្រោះគេថាពលៈដែលជាអានិសង្សបុណ្យវាចម្រើនឡើងវាអត់មានអស់កម្លាំងអស់កាយអស់កម្លាំងចិត្តអីទេមានតែស្រស់ថ្លាថែមទៀតគេខំប្រឹងនិយាយណាខំប្រឹងខំព្យាយាមចម្រើនស្ងប់ស្ងាត់ខំប្រឹងព្យាយាមដែលយកចិត្តទុកដាក់ខំប្រឹងទាំងអស់គ្នាទៅយូរយូរទៅយើងនឹងបានស្ងប់ទាំងអស់គ្នាណាខំប្រឹងរៀងរៀងខ្លួនសម្លឹងមើលចិត្តរៀងរៀងខ្លួនឲ្យតែនិយាយតាំងចិត្តតាំងអារម្មណ៍មាំទាំឲ្យយើងនឹងបានស្ងប់ទាំងអស់គ្នាព្យាយាមនិយាយណាព្យាយាមកាលណាគ្រប់ព្រះអង្គក៏ចឹងដែរហើយប្រយ័ត្នរឿងសតិប្រយ័ត្នរលត់ការងោកងុយរលត់ទៅត្រូវដឹងផងបើវារលត់ត្រូវទាញវាមកវិញហើយបើថាងោកហើយត្រូវតម្កល់កាយឲ្យត្រង់តម្កល់កាយឲ្យត្រង់តោងស្មារតីរលឹកនៅកម្មដ្ឋានវិញហើយបើថាវានៅតែរលត់ទៀតទេត្រូវតែយកអណ្ដាតទល់ក្អូមមាត់ខាងលើអត់ដង្ហើមចាប់ផ្ដើមដកខ្យល់សារជាថ្មីដកដង្ហើមចេញចូលសារជាថ្មីណាកុំបណ្ដោយវារលត់ក៏មិនដឹងអីក៏មិនដឹងនោះសូមព្យាយាមគ្រប់ប្រតិបត្តិដោយការស្ងប់ស្ងាត់ទាំងអស់គ្នាចាំដល់ម៉ោងអាត្មាថាឲ្យដាក់ចាំដាក់ណាខំប្រឹងណាមួយភ្នែនហ្នឹងវាយឲ្យដាច់មកមួយភ្នែនហ្នឹងយកឈ្នះចិត្តខ្លួនឯងមើលជំនះដែលឈ្នះបានបុណ្យបានកុសលជំនះដែលឈ្នះរួចចាកទឹកមិនមែនឈ្នះបុគ្គលណាទេលោកយាយតែសម្មាសម្ពុទ្ធព្រះអង្គលោកថាឈ្នះខ្លួនឯងគឺប្រសើរជាងឈ្នះជនដទៃប្រសើរជាងឈ្នះជនប្រុសស្រីដទៃណាទាំងអស់ឈ្នះគេបានតែកម្មពៀវរាទេឈ្នះខ្លួនឯងគឺជាជ័យជំនះមិនត្រឡប់ចាញ់ជាជ័យជំនះឆ្លងចាក់ទុកអញ្ចឹងយើងខំប្រឹងជំនះយកឈ្នះខ្លួនយើងឲ្យបានយកឈ្នះខណ្ឌកាមាឲ្យបានយកឈ្នះកលេសមាដែលវាចេះមកញោមញីចិត្តយើងឲ្យបានកុំឲ្យវាទាញចិត្តយើងអាចិត្តដែលវាគិតតែចង់ដាក់កុំដាក់អញមិនខ្ចីដាក់ហើយកុំមកប្រឡងចិត្តអញចង់ឲ្យអញចាញ់បោកឯងទៀតអញមិនចាញ់បោកឯងទៀតទោះបីយ៉ាងណាក៏អញមិនដាក់ដែរតាំងចិត្តអញ្ចឹងនិយាយណាឲ្យវាសុខមាំឲ្យវាក្លាហានឡើងដូចព្រះអញ្ចឹងងាយឯងមករករឿងយ៉ាងណាក៏ដោយយើងអង្គុយខ្វល់ធ្វើមិនដឹងយើងមិនខ្វល់យើងមិនរវល់ទីបំផុតបងបានសម្រេចផងយើងក៏ចឹងដែរកុំខ្វល់កុំរវល់កុំបដោយចិត្តតាមអាកលេសហ្នឹងវាចង់ឲ្យយើងដល់ម៉ោងដាក់ដល់ម៉ោងដាក់កុំចាញ់បោកវាកុំចាញ់បោកឈឺអង្គុយឈឺវាដល់មកយើងវង្វេងវង្វាន់គិតតែពីដឹងឈឺកុំខ្វល់រឿងឈឺកុំចាញ់បោកវាវាជាមាមករារាំងចិត្តរបស់យើងមិនឲ្យសម្រេចផងអញ្ចឹងកុំចាញ់បោកវាណាព្រោះតែចាញ់បោកវាហ្នឹងបានអង្គុយមិនបានសម្រេចខអញ្ចឹងខំប្រឹងអញមិនចាញ់បោកឯងទេមីឯងកុំមករារាំងចិត្តយើងកុំមកឆាឆៅយើងយើងមិនខ្វល់ឯងចុកចាប់ឲ្យមិនក៏ដោយតឹងណែនឲ្យមិនក៏ដោយអញមិនជ័យខ្វល់អញគិតទៅតាមដានខ្យល់ចេញនឹងចូលតាមម្យ៉ាងឯងទៅជាមិនក៏ទៅអញមិនជ័យរវល់នេះតាំងចិត្តឲ្យជប់អញ្ចឹង